ស្វាគមន៍មកកាន់ channel Khmer New Reader សូមជួយ like និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗ។បាលោមអ온កាយគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាបាទបាយគ្នាមួយរយៈពេលបាទពេលនេះយើងត្រឡប់មកជួបគ្នាសាជាថ្មីជាមួយអ្នកខ្ញុំបាទដែលជា admin នៅក្នុង channel Khmer Reader ដែលនាំមកយកព័ត៌មានថ្មីមួយសម្រាប់ចែកជូនពុកម៉ែបងប្អូនហើយព័ត៌មាននោះគឺតាក់តងទៅនឹង នាយកើមកាន់តែស្ងាត់ពេលព្រៀបសវត្តនិងសេរីមុនកាន់តែឡើងកំដៅបាទចឹងយើងទៅតាមតាមដល់អ្នកគ្នានាយកើមដែលធ្លាប់តែអុកឡុកទីផ្សារចម្រៀងយុវវ័យនៅសាន់ដេហើយធ្លាប់និយាយកាលពីឆ្នាំ2017ថាប្រហែលពេលតែមួយឆ្នាំទៀតតាមតួនាទីលោកខែមរៈសេរីមុននោះស្រាប់តែពេលនេះម្ចាស់បត់នរុះ18ជាន់បែជាប្រឈមភាពស្ងាត់ស្ងាត់ទៅវិញការដែលនាយកើមនៅត្រឹងជាង2ខែនេះ ដោយសារតែរយៈពេលចុងក្រោយនេះព្រៀបសវត្តរបស់កាឡាក់ស៊ីនឹងខាំរៈសេរីមុនរបស់ហងមៀកាន់តែមានការប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញឡើងស្វិតស្វាញឡើងធ្វើឲ្យក្រុមដៅកាន់តែងំរៀងរៀងខ្លួនតែម្ដងព្រោះតារាទាំងពីរបានចេញបົດជំន ्रिय តតាំងគ្នាតាំងពីរដូវបនភ្ជុំបិណ្ឌរហូតមកដល់ពេលនេះពលគឺមជ្ឈដ្ឋានមហាជនមើលឃើញថាបើព្រៀបសវត្តចេញបົດមានសន្ទុះខ្លាំង ខេមរៈសេរីមុនក៏ត្រូវតែជាបတ်ថ្មីទុបតលភ្លាមភ្លាមដែរប៉ុន្តែតាមការអង្កេតចុងក្រោយនេះលោកខេមរៈសេរីមុនហាក់កាន់តែមានទឹកមាត់លេបក្រោយផ្ទុះបាត់បើកបើកបើតួបីជាមិនតាន់អាចវាផ្ដាច់ព្រាបសវត្តក្ដីប៉ុន្តែអ្នកដែលពិបាកទុបតលនោះគឺនិយាយតែម្ដងអ្នកនិពន្ធបាត់ភ្លេងនៅហាងមាសម្នាក់បាននិយាយដោយសុំមិនអោយដាក់ឈ្មោះថាពេលនេះមិនមែនតែនិយាយទេដែលស្ងាត់នោះ ពុំតែតារាសឹងតែទាំងអស់ទៅហើយដែលគេមិនសូវតាមដានទេក្រៅពីព្រាបសវັດនិងខាំរៈសេរីមុនលោកបន្តទៀតថាគ្រុកគ្នាអាចមើលដឹងថាព្រាបសវັດនិងខាំរៈសេរីមុនស៊ីសាច់ហត់ឈៀមគ្នាតែម្ដងពេលនៅផលិតកម្មសេងគ្នានេះអញ្ចឹងហើយនាជើមគឺมันអាចតុបលបានហើយអ្នកនិពន្ធបាត់ភ្លេងរូបនោះបាននិយាយទាំងអស់សំឡេងថាកន្លងមកโลกធ្លាប់តែឮថានាជើមចង់ប្រជែងជាមួយខាំរៈសេរីមុន ហើយបើអញ្ចឹងមែននោះនាយចើមគួតែឆ្លងកាត់ការប្រជែងជាមួយព្រាបសវັດដែរបានទៅព្រោះតែខែមរណិទ្ធិសេរីមុននិងព្រាបសវັດគេតែងតែផ្គូផ្គងថាជាគូប្រជែងគ្នាយ៉ាងស្វាត់ស្វាយអញ្ចឹងនាយចើមហ៊ានទៅអត់ប្រជែងជាមួយព្រាបសវັດអ្នកនិពន្ធបទភ្លេងរូបនោះក៏ដែរបានបញ្ថែមថាការដែលនាយចើមស្ងាត់ជាងមុនដោយសារតែព្រាបសវັດនិងខែមរណិទ្ធិមុនចຶ່ງបាត់ចម្រៀងបុកគ្នាទៅវិញទៅមកខាងពេក អញ្ចឹងតារាណាក៏ពិបាកទុបតលដែរម្យ៉ាងទៀតសាន់ដេអាចមិនទាន់បញ្ចេញបတ်ថ្មីថ្មីរបស់នារជើងព្រោះតែ Covid-19 ប៉ុន្តែនារជើងមានចំណុចពិសេសជាងតារាផ្សេងផ្សេងទៀតព្រោះជ្រៀងទៅធ្វើឲ្យគេសប្បាយតែម្ដងដោយសារតែលោកចេះកំ plaign អញ្ចឹងគ្មានអ្នកណាផ្ដួលនារជើងត្រង់នឹងបានទេទោះបីតើអ្នកធ្វើភ្លេងបានសរសើរនារជើងថាខ្លាំងត្រង់ជ្រៀងទៅធ្វើឲ្យអ្នកទស្សនាសប្បាយរីករាយក៏ពិតមែន ប៉ុន្តែកន្លងមកអ្នកជំនាញសិល្បៈលោកនូសិបធ្លាប់បានអះអាងថានីជើមបើសិនជាមិនបែងចែកឲ្យច្បាស់ពីការច្រៀងនិងកំ pl ែងឲ្យដាច់ពីគ្នានោះទេការច្រៀងចម្រៀងមួយបាត់នោះគឺនឹងប្របច្ច័យតទេសខុសទាំងអស់តែម្ដងប៉ុន្តែលោកនូសិបថានីជើមនៅក្មេងអញ្ចឹងទៅថ្ងៃអនាគតអាចប្រចែងជាមួយថាមរកសេរីមិនបានប្រនៅស ਾਲ ពេវេលាច្រើនទៀតលោកសុកមេសាហៅនីជើម ក្លាប់ធ្វើឲ្យទីផ្សារចម្រៀងលោកខេមរៈសេរីមុនឲ្យស្ងាត់ស្ងាត់បន្តិចអំឡុងពេលដែលអ្នកទាំងពីរច្រៀងនៅ Sunday ជាមួយគ្នាเติបនៃជើមបានតាំងចិត្តថាត្រឹមតែមួយឆ្នាំទៀតតាមឲ្យស្មារខេមរៈសេរីមុនប៉ុន្តែក្រោយមកនៃជើមបានចេញមុខអះអាងថាលោកចាក់ទុកខេមរៈសេរីមុនជា Idol និងមិនហ៊ានខ្លามធំប្រចែងជាមួយតារាហងមាសរូបនេះឡើយអំឡុងពេលដែលនៃជើមមិនសូវមានបတ်ល្បីដូចមុននេះ គេឃើញអតីតតារាកំ plaign រូបនេះងាកទៅរឹតចំណងស្នេហាជាមួយអូនស្រីស្អាតហ្វាហ្វាកាន់តែស្អិតរមួតជាងមុនបន្ទាប់ពីនារីជើមផ្្លត់សមីតត្រូវបានគេឆក់សំសាស្អាតអស់ម្ដងពីរនោះគឺកញ្ញាពុតស្រីខួចនិងអៀមេងលីហៅអូនមីមីបាននេះគឺជារឿងរ៉ាវដែលតាក់តងជាមួយនឹងបាសនីជើមដែលធ្លាប់និយាយថាប្រហែលតែមួយឆ្នាំ នឹងតាមឲតនលោកខេមរៈសេរីមុនក៏ប៉ុន្តែតាមរយៈទស្សនវិជ្ជាស្តាយងឃើញថាទីផ្សារចម្រៀងគឺមានការក្តៅគគុកក៏ដូចជាឡានកំពដៅរវាងតារាដែលជាគូប្រជែងយ៉ាងស្វាត់ស្វាញទាំងពីរដួងគឺទីមួយលោកព្រាបសវັດជាមួយនឹងលោកខេមរៈសេរីមុនផងដែរដែលអ្នកទាំងពីរគឺក៏ប៉ុន្តែធ្វើឲ្យទីផ្សារមានការប្រែប្រួលហើយក៏ដូចជាមានភាពក្តៅគគុកតាមរយៈការប្រជែងគ្នាពីរបទចម្រៀងមួយបទទៅមួយបទផងដែរហើយដូច្នេះហើយនៅពេលនេះ ទស្សនិកជនមិនស្ូវជាដាក់ការចាប់អារម្មណ៍ទៅលើតារាផ្សេងណាឡើយគឺមានតែមុខសញ្ញាពីរតែប៉ុណ្ណោះគឺការប្រគួតប្រជែងទីផ្សាររវាងលោកខែមរកសេរីមុនជាមួយនឹងលោកព្រាបសវັດតែប៉ុណ្ណោះចំណែកឯន័យដើមក៏ហាក់ដូចជាស្ងាត់ស្ងាត់ដែរដោយសារតែសាន់ ਡੇ ហាក់ដូចជាមិនទាន់បានបញ្ចេញនូវបទចម្រៀងថ្មីថ្មីរបស់លោកឬក៏យ៉ាងណានោះទេចឹងយើងមានតែរងចាំតាមដានទាំងអស់គ្នាថាតើក្រោយពីស្ងាត់ COVID-19 ទៅ តារារុកណាដែលមានបតជំនាញថ្មីថ្មីចិញ្ចាចជាងគេហើយតារារុកណាដែលផ្ទុះការគ្រប់តលច្រើនជាងគេតែសម្រាប់បច្ចុប្បន្ននេះយើងមើលឃើញថាលោកខែមរៈសេរីមុនគឺហាក់ដូចជាមានទឹកមាត់ច្រើនដោយសារតែលោកគឺបានផ្ទុះបតជំនាញមួយបតដែលមានចំណងថាបើកបើកគឺមានអ្នកចូលទស្សនារហូតដល់រອບលៀនអ្នកឯនោះ តែដូចនេះហើយនេះគឺជាសន្ទុះទីផ្សារនៃការប្រែប្រួលមួយបន្ទាប់ពីសេរីមុនផ្លាស់ប្ដូរពី Sunday មកចូលហាងមាសក៏បន្តែផ្ទុយទៅវិញសម្រាប់លោកព្រាបសវັດយងនៅតែមើលឃើញថាទោះបីជាមានការចូលទៅមើលច្រើនដងដល់ទៅរាប់លានក៏ដោយនៅក្នុងកលាស៊ីក៏បន្តែយងនៅតែទទួលបានមតិមួយចំនួនដែលគិតថាបទចម្រៀងរបស់លោកនៅតែមិនទាន់មានសភាពខ្លាំងខ្លាដូចជានៅហាងមាសឡើយ ហើយដូចជាឲ្យរវាងទីផ្សារប្រគួតប្រជែងរបស់កម្ពុជាតារាចម្រៀងទាំងពីរនៅតែមានភាពក្តៅកកដដែលបាទចឹងយើងក៏សូមបញ្ចប់នៅព័ត៌មានមួយនេះតែត្រឹមនេះឲ្យនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទគូម៉ាប្រូមេនគូម៉ាកូពីបាទហ៊ានធ្វើរឿងនេះព្រ្លៀមលោកមិនអនុញ្ញាតជាដាច់ខាតបាទចឹងយើងទៅតាមដានទាំងអស់គ្នា អាចាចាថាពុកម៉ែបងប្អូនប្រកាសជាបានស្គាល់ហើយបរោះម្នាក់ដែលមានឈ្មោះថាសវណ្ណកូកូដែលតាំងខ្លួនថាជាគូម៉ាគូពីបានអីថាគាត់តាំងខ្លួនថាខ្លួនគាត់នឹងគឺមានមុខមាត់ក៏ដូចជាមានរូបរាងដោយគូម៉ាហេតុដូច្នេះហើយបានជាដាច់ឈ្មោះថាគូម៉ាគូពីឥឡូវនេះបាគូម៉ាពិតបានចេញមកប្រមានហើយថាបើសិនជានៅតែធ្វើរឿងមួយនេះភ្លាមគឺលោកមិនអនុញ្ញាតជាដាច់ខាតចឹងថាតើរឿងអ្វីយើងទៅតាមដានទាំងអនខ្នា មកចាស់បតមនុស្សដែលបងស្រឡាញ់ជាងគេគឺអូនលោកគូម៉ាដែលជាតារាចម្រៀងប្រចាំផលិតកម្ម Thaon បានអះអាងប្រាប់សារព័ត៌មានកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2020នេះខាកាលតែគេយកឈ្មោះលោកទៅប្រើលឿអ្នកផ្សេងថាជាឈ្មោះគូម៉ា copy នៅលើបណ្ដាញសង្គម TikTok នោះលោកមិនអាចហាមខត់គេបានឡើយហើយក៏មិនមានវិធានការនោះទេព្រោះអ្នកទាំងនោះក៏ជា fan ឬកោជាអ្នកគមត្រូលរបស់លោកដែរប៉ុន្តែអ្នកចំរៀងសំនៀងផ្អែមរូបនេះថាសូមលេងក្នុងថ្ងៃល្អតែបើលេងក្នុងផ្លូវអវិជ្ជមានណាមួយលោកនឹងមិនអនុញ្ញាតជាដាច់ខាតលោកថាការយកឈ្មោះលោកទៅលេងនៅលើសង្គម TikTok នោះมันបានជួយឲ្យលោកល្បីល្បាញថែមទៀតនោះទេដោយសារតែគេឈ្មោះល្បីគឺគេស្គាល់តាំងពីមុនមកហើយតើបានជាត្រូវគេយកទៅហៅថាគូម៉ាកូពី រយះពេលជាច្រើនខែមកហើយដែលគូម៉ាត្រូវបានអ្នកលេង TikTok ម្នាក់ដែលមានឈ្មោះថាសវណ្ណកូកូបានប្រកាសថាលោកមានមុខមាត់ដោយគូម៉ាស៊ីនបេះបិតតែម្ដងទៅហៅខ្លួនឯងថាជាគូម៉ា copy តែត្រូវបានអ្នករិះគន់ថាឲ្យពុកម្ដាយខ្លួនឯងមិនចង់โดចបែជាចង់ទៅโดចគេទៅវិញចំណែកតារាសម្ដែងសាច់ស្រកចិត្តម្នាក់ដែលមានឈ្មោះថាស៊ីវមីថែមទាំងបានរញអោយសវណ្ណកូកូ ទៅវះកាត់ក្ងែច្នៃមកមកទៀតផងបើចង់ឲ្យដូចគូម៉ាស៊ីនដល់នាងថែមទាំងបានប្រមានថាបើមិនអញ្ចឹងទេប្រយ័ត្នមិនទីពេតកែប្រែហៅប៉ុន្តែភ liel នោះតារាសម្តែងសវណ្ណកូកូក៏បានបកអក្រាតទៅសៀម៣ថាចរិតมันកើតជាមួយនោះឆិនក្បាលស៊ីក្បាលឆិនកន្តុយស៊ីកន្តុយអញ្ចឹងហើយបានជាសងសាបោះបងចលដល់លែកតាមព័ត៌មានថាគូម៉ាมันហ៊ានចេញពីផ្ទះហើយ តាំងពីផ្ទុះរឿងគូម៉ាកូពីនោះប្រុសលោកទៅណាគេច្រឡំតែលោកខាសវណ្ណកូកូខណៈដែលសវណ្ណកូកូបានអួតខ្លួនថាខ្លួនទៅណាក៏គេច្រឡំថាជាគូម៉ា sin ដែរគូម៉ាបានឲ្យដឹងថាលោកនៅតែបន្តជ្រៀងនៅផលិតកម្ម Thaon តទៅទៀតដោយគ្មានកងត្រាមានរយៈពេលយូរឆ្នាំទៀតហើយបើទោះបីជាមុននេះតារាសំខាន់ទាំងពីរដួងគឺមីសុកសុភានិងខេមបានចេញក្តី តែ ਲੋ កគិតថានោះគឺជាការសម្រិតຈັດរបស់ពួកគាត់បាទចង់ក៏សូមមកចាំព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ like share subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា